ชับรถเต้ยนี่จีตุลีก็หอมมาไปข้างกลางมันเถอะมือถือด้วยจีประปวนบรรสุทธิ์ขจรบอกรถเพลิงตรังปานบรรจาเฮยจมนู่นนึกกะบังการขจรอากาศบริสุทธิ์ถุลีบมปุลจับนางเบิดโจลเฮยประเอ้ยពួកយើងផ្ទាត់ដល់កូកូនស្តង់ដាប់កាយប្រាំសម្រាប់ប្រព័ន្ធភាពស្មកំឡុងរបស់យើងនឹងប្រសើរឡើងដើម្បីបន្តបានយូរប៉ុន្តែអ្នកដំណើរនៅក្នុងទូរថភ្លើងផ្សេងទៀតនឹងត្រូវបានឆ្លងស៊ីត្រាងអូនតាណានឹងវាគ្រោះថ្នាក់ណាស់អនឡាញទាំងអស់ត្រូវបានសាបសូន្យកោទាំងអស់ក៏ឈឺដែរមនុស្សយន្តជាមឯបានជាឯងធ្វើដូច្នេះឯងជាអ្នកថែរក្សារថភ្លើងនេះមិនចឹងទេមែនហើយយើងជាអ្នកគ្រប់គ្រងទូទៅនៃប្រព័ន្ធទាំងមូលនេះយើងជាមនុស្សឆ្លាតវៃលើមនុស្សទាំងអស់តែក្រោមការគ្រប់គ្រងរបស់យើងពីពេលនេះតើម៉ាស៊ីនឡើងត្រូវការបំរើមនុស្សទៀតហើយបានហើយមិត្តសម្លាញ់របស់យើងខឹងឲ្យខ្លាំងទៅអញ្ជើញគ្នាបំណងទេវ៉ាពួកយើងទៅតាមផ្លូវនេះអូអាតាមសម្រាប់សត្វល្អិតមិនដំណើរការជាមួយយើងទេខ្ញុំត្រូវបានការពារដោយអាយគុនហូតអ៊ីហើយអេយ៉ាអេយុទ្ធជាមិនត្រូវបានដំឡើងដើម្បីគ្រប់គ្រងរឿងច្រើនដូចនេះទេតើវាទទួលបានមកពីណាទៅអើយបើហើយជាដសារកម្មវិធីជ្រៀតចូលថ្មីថ្មីរបស់ខ្ញុំត្រូវហើយពីដើមមកយើងដឹងថាលោកខ្លាំងខ្លាយហើយលោកក៏ថាលោកបានលួចចូលទៅក្នុងប្រព័ន្ធតាំងពីលោកត្រូវយើងបញ្ឆោតជាមួយនឹងកម្មវិធីដំឡើងទេដូច្នេះយើងអាចគ្រប់គ្រងរថភ្លើងទាំងមូលអើយខ្ញុំសឹងតែមិនជឿថាជាបោកយើងបានទេគួរឲ្យខឹងណាស់ប្រហែលជាដោយសារតែធូលីក្រហមបែបនេះប្រព័ន្ធមនុស្សយន្តមានបញ្ហាដូច្នេះហើយបានជាវាមានគំនិតអាក្រក់បែបនេះអាក្រក់ទេគឺមនុស្សទៅវិញទេដែលអាក្រក់ហ៎គឺមនុស្សដែលជាអ្នកបំផ្លាញពិភពលោករបស់ពួកគេបន្ទាប់មកគេត្រូវតែរត់ឡើងទៅលើរថភ្លើងនេះហើយពឹងផ្អែកលើម៉ាស៊ីនរបស់យើងដើម្បីរស់នៅដោយសុខស្រួលអ្នកទាំងអស់នោះជាមនុស្សខ្ជិលបើកភ្នែកឆាយមើលរឿង